ជំរាបសួរលោកគ្រូអឺនៅក្នុងក្រុមមួយណាតាមដែលខ្ញុំធ្លាប់ឃើញពីមុនមកតែងតែកិច្ចអត់ផុតទេពីសមាជិកដែលតាំងខ្លួនឯងថាចេះគ្រប់រឿងដឹងគ្រប់យ៉ាងបើអញ្ចឹងតើខ្ញុំគួរតែធ្វើដូចម្ដេចឲ្យលោកគ្រូដើម្បីអាចធ្វើការក្រុមជាមួយគាត់បានល្អអញ្ចឹងណាលោកគ្រូ OK អរគុណច្រើនណាស់ខ្ញុំអាចនិយាយចេះតិចតែខ្ញុំសុំទាញមកឲ្យតូចតិចដោយសារតែមែនតើជំនាញរបស់ខ្ញុំគឺផ្នែកលក់ហើយខ្ញុំពិសេសខ្ញុំធ្វើការតែជាមួយនឹងអ្នកលក់ឯងតាំងពីបុគ្គលិករហូតដល់ថ្នាក់ដឹកនាំអញ្ចឹងខ្ញុំអាចទាញពីក្រុមលក់វិញខ្ញុំអត់និយាយពីក្រុមទូទៅទេព្រោះខ្ញុំអត់បានដឹងថាក្រុមទូទៅគេមិនតែបើក្រុមលក់ខ្ញុំដឹងហ្មងថារឿងជំងឺតួឯកហ្នឹងគឺ អត់ដែលអត់ដែលអត់មាននេះគឺតែងតែមានជានិច្ចពីដើមមកពេលដែលគាត់ចូលគាត់ថាដូចជាធម្មតាគាត់ប្រឹងគាត់ស្ដាប់គេគាត់ស្វែងយល់ហើយគាត់ដូចជាមនុស្សឧស្សាហ៍តែដល់ពេលដែលគាត់ធ្វើការបានមួយរយៈជាពិសេសគាត់ពេលដែលគាត់ចាប់ probation គាត់ចាប់3ខែពេលដែលគាត់ចាប់3ខែហ្នឹងគាត់ចាប់ដើមបដូរអេយ៉ាបត់របស់គាត់ដែរ ទៅជាមនុស្សម្នាក់ផ្សេងចឹងទៅអត់សូវស្ដាប់គេហើយក៏អត់សូវចូលរួមមួយគេដែរហើយរឿងដែលកាន់តែអាក្រក់ហ្នឹងនៅពេលដែលគាត់លក់គ្រប់គោលដៅស្រាប់ពេលដែលអ្នកផ្សេងលក់អត់គ្រប់គោលដៅឬក៏គាត់លក់បានលើសគោលដៅប្រហាក់ប្រហែលជាមួយនឹងជើងខ្លាំងនៅក្នុងក្រុមហ៊ុនដែរចឹងគាត់ចាប់ដើមមានជំងឺអំនួតចូលខ្លួនហើយដល់ចឹងទៅគាត់ក៏អត់សូវ ស្ដាប់អត់សូវឲ្យយោបល់ណាគេដែរហើយរឿងមួយទៀតអ្នកដែលគាត់ធ្វើការដែលមានបទពិសោធន៍យូរអ្នកដែលគាត់មានបទពិសោធន៍យូរក៏គាត់ភាគច្រើនអាចតាំងខ្លួនថាជាមនុស្សដែលចេះគ្រប់យ៉ាងដឹងគ្រប់រឿងដែរខ្ញុំលើកឧទាហរណ៍មួយខែជាឆ្នាំ2023ខ្ញុំសូមមិនបញ្ចេញឈ្មោះតែខ្ញុំទៅធ្វើអីខ្ញុំទៅធ្វើ customize training នៅក្រុមហ៊ុនថ្នាំពេទ្យធំមួយនៅស្រុកខ្មែរ បុគ្គលិករបស់គាត់ពីច្រើនគាត់ធ្វើការចន្លោះពី12ឆ្នាំទៅ17ឆ្នាំនៅក្នុងក្រុមហ៊ុនហ្នឹងអញ្ចឹងពេលដែលទៅធ្វើ customize training ឲ្យគាត់គឺពួកគាត់អត់បើកទទួលយកកម្មវិធី training នឹងពីខាងក្រៅទៅទេគាត់គិតថាគាត់ធ្វើការដល់ពី10ឆ្នាំគាត់ធ្វើការដល់17ឆ្នាំអញ្ចឹងគាត់ដឹងទាំងអស់គាត់ដឹងពីវិធីសាស្ត្រធ្វើការមួយគ្រូពេទ្យគាត់ដឹងពីវិធីសាស្ត្រធ្វើការជាមួយនឹងអឺ មន្ទីរពេទ្យក៏ដឹងធ្វើការជាមួយនឹងអ្នកលក់ថ្នាំអីក៏ធ្វើដឹងអស់លីងអញ្ចឹងទៅនិយាយដាក់ចូលចឹងសួរថាធ្វើម៉េចដើម្បីខ្ញុំអាចបាក់ចិត្តគាត់ហើយបន្តដំណើរការបដិបត្តិបានខ្ញុំអ្វីដែលខ្ញុំធ្វើខ្ញុំអញ្ជើញអ្នកដែលគាត់បកកាយនិយាយកាត់ខ្ញុំឡើងមកមុខធ្វើ role play ជាមួយខ្ញុំតែម្ដងអញ្ចឹងខ្ញុំឲ្យគាត់ដើរតួនាទីជាគ្រូពេទ្យជា doctor ដែលគាត់ទៅជួបដើម្បីជជែកគ្នាក្នុងការលក់ថ្នាំលក់អីទៅកន្លែង clinic របស់គាត់ទៅហើយបន្ទាប់មកខ្ញុំដើរតួនាទីជាពួកគាត់ខ្ញុំសន្ទនាហើយខ្ញុំចាប់ផ្ដើមឲ្យគាត់ធ្វើការឆ្លុះបញ្ចាំងរវាងអ្វីដែលខ្ញុំធ្វើនិងអ្វីដែលគាត់ធ្វើជាមួយគ្រូពេទ្យជាក់ស្ដែងចឹងគាត់មើលឃើញថាជាក់ស្ដែងរបៀបដែលគាត់និយាយមិនទាន់ល្អទេវាមានវិធីសាស្ត្រផ្សេងទៀតដែលល្អជាងនេះដែលធ្វើឲ្យគាត់អាចទទួលបានលទ្ធផលច្រើនជាងនេះអញ្ចឹងខ្ញុំរៀនបានថាចេះនៅពេលដែលយើងចង់ធ្វើការជាមួយអ្នកដែលគាត់គេហៅថាតាំងខ្លួនឯងចេះគ្រប់យ៉ាងដឹងគ្រប់រឿងហ្នឹងគឺយើងត្រូវតែបង្ហាញអំពីសមត្ថភាពមួយឲ្យគាត់មើលឃើញថាយើងអត់ចាញ់គាត់ប្រហែលទេយើងនៅប្រហាក់ប្រហែលយើងនៅប្រហាក់ប្រហែលមួយគេមួយប្រហាក់ប្រហែលមួយគាត់អញ្ចឹងសម្រាប់ខ្ញុំគឺពាក្យដឹងពាក្យដឹងនេះគឺសំខាន់មែនទែនដែលជាកលឹះក្នុងការដោះស្រាយបញ្ហាជាមួយនឹងជំងឺតួឯកទៅអញ្ចឹងនៅពេលដែលយើងដឹងថាគាត់ជាមនុស្សដែលមានអំនួតទៅលើបទពិសោធន៍ពេលខ្លះយើងបើកឲ្យគាត់និយាយពីបទពិសោធន៍របស់គាត់ហើយយើងស្ដាប់ពីបទពិសោធន៍របស់គាត់ហើយយើងចាប់ផ្ដើមទៅជែកជាមួយនឹងគាត់ពីបទពិសោធន៍របស់យើងហើយប្រាប់គាត់ពីអ្វីដែលគួរធ្វើដែលល្អប្រសើរជាងនេះក៏ប៉ុន្តែមិនមែនប្រាប់បែបបញ្ជាទេប្រាប់បែបអោនលំទោនហើយនិយាយពីជំរើសមិនមែននិយាយពីកតបកិច្ចទេអញ្ចឹងយើងទៅធ្វើបែបហ្នឹងធ្វើឲ្យគាត់ទទួលយកយើងបានពេលហ្នឹងអញ្ចឹងអ្នកលោកខ្លួនឯងដូចគ្នា យើងត្រូវទទួលស្គាល់ការពិតទោះបីយើងធ្វើការងារនៅនឹង10ឆ្នាំក៏ដោយ20ឆ្នាំក៏ដោយមក30ឆ្នាំក៏ដោយយើងអត់ដឹងគ្រប់រឿងទេហេតុអីបានខ្ញុំនិយាយថាអ្នកលក់អត់ដឹងគ្រប់រឿងពីព្រោះបច្ចេកវិទ្យាប្រែប្រួលរាល់ថ្ងៃប្រែប្រួលរាល់វិនាទីតម្រូវការអតិថិជនក៏ប្រែប្រួលរាល់ថ្ងៃពីរាល់វិនាទីដែរអត់ដូចគ្នាទេអញ្ចឹងយើងអត់អាចនិយាយតែយើងដឹងគ្រប់យ៉ាងច្បាស់គ្រប់រឿងទេហើយដល់ពេលដែលយើងមានអំនួតដែលថាដឹងគ្រប់យ៉ាងច្បាស់គ្រប់រឿងហ្នឹងគឺជាកត្តាឬក៏ជាចំណុចចាប់ផ្ដើមដែលរុញទៅឲ្យគូប្រកួតប្រជែងអាចដដើមអតិថិជនពីយើងបានដែរខ្ញុំមើលឃើញដែរអញ្ចឹងតាំងទី1គឺយើងត្រូវយល់អំពីដឹងអ្នកដែលគាត់មានបទពិសោធន៍ច្រើននឹងយើងដឹងថាគាត់មានបទពិសោធន៍ច្រើនអញ្ចឹងយើងស្ដាប់គាត់អស់ទៅមួយទៀតបើយើងដឹងថាគាត់ទៅទៅចូលថ្មីក្រោមមួយឆ្នាំមួយឆ្នាំចុះក្រោមចុះអញ្ចឹងមនុស្សនឹងថ្មីក្នុងនោះទេអញ្ចឹងមនុស្សហ្នឹងមិនមែនគាត់ដឹងរឿងគ្រប់យ៉ាងនៅកន្លែងហ្នឹងទេក៏ប៉ុន្តែគាត់មានបទពិសោធន៍ច្រើនពីកន្លែងផ្សេងមកអញ្ចឹងគាត់ក៏ច្រឡំថាគាត់ដឹងច្រើនគាត់ចេះច្រើនអញ្ចឹងយើងឲ្យគាត់និយាយទៅគាត់និយាយពីបទពិសោធន៍កន្លែងផ្សេងទៅឲ្យគាត់អួតពីកន្លែងផ្សេងមកក៏ប៉ុន្តែយើងគាត់តែសួរគាត់តិចតួចទៅឲ្យសុំទោសគាត់ទៅខ្ញុំក៏ដឹងបើសិនជាបងធ្វើនៅនឹងល្អដែរប៉ុន្តែនៅសុកសុកបងដែរជារត់មកយកមិននេះយើងអាចឌឺក៏ប៉ុន្តែក្នុងនាមយើងជាអ្នកដឹកនាំគាត់ក្នុងនាមយើងជាសមាជិកក្រុមគាត់យើងត្រូវបំពេញកាតព្វកិច្ចរបស់យើងក្នុងនាមជាសមាជិកល្អមិនចឹងអញ្ចឹងសមាជិកល្អមិនមែនគ្រាន់តែចាក់បដោយឲ្យទៅសមាជិកផ្សេងទៀតគាត់មានអំនួតទៅតាមអារម្មណ៍របស់គាត់ទេប៉ុន្តែទៅទាញសមាជិកដទៃទៀតឲ្យដើរផ្លូវត្រូវជាមួយនឹងយើងដែរអញ្ចឹងគឺយើងត្រូវយកអក្សរ D ទី1មកនិយាយគឺយើង dream team គឺក្រុមគ្រប់ក្តីសម័យរបស់យើងអញ្ចឹងក្រុមក្តីសម័យរបស់យើងមិនម៉េចស្ដាប់គ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកបង្ហាត់បង្ហាញគ្នាទៅវិញទៅមកតម្រង់ទិសគ្នាទៅវិញទៅមកកន្លែងហ្នឹងជាអ្វីដែលយើងចង់បានអញ្ចឹងយើងទៅដោតទៅលើអ្វីដែលយើងចង់បានហើយយើងនិយាយជាមួយគាត់ទៅលើអ្វីដែលយើងចង់បានហើយទៅលើអ្វីដែលយើងអាចផ្ដល់ឲ្យគាត់ទៅលើអ្វីដែលគាត់អាចផ្ដល់ឲ្យគាត់ហើយនិយាយរួមមនុស្សប្រភេទហ្នឹងយើងព្យាយាមតម្រង់ទិសម្ដងបន្តិចបន្តិចកុំទាញមកបាត់ដូចយើងបាត់គេហៅថាឡានអាផ្លូវកែង90ដឺក្រេយើងអាចបាត់90ដឺក្រេបានទេតែយើងទាញម្ដងបន្តិចបន្តិចបញ្ជ្រាបម្ដងបន្តិចបន្តិចចឹងគាត់អាចមកបានសម្រាប់ខ្ញុំជាទូទៅខ្ញុំអត់យកឈ្នះចាញ់ជាមួយគាត់ទេខ្ញុំគាត់តែនិយាយបន្តិចហើយទៅធ្វើការខ្ញុំនិយាយបន្តិចខ្ញុំទៅធ្វើការរបស់ខ្ញុំខ្ញុំតម្រង់ទិសម្ដងតិចម្ដងតិចរយៈពេល2 3ខែទៅគាត់ចាប់ផ្ដើមគោរពនឹងឲ្យតម្លៃខ្ញុំហើយគាត់នឹងងាកមកធ្វើការជាមួយខ្ញុំវិញយ៉ាងល្អប្រសើរអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាជំងឺទូឯកវាកើតមានគ្រប់ក្រុមទាំងអស់ក៏ប៉ុន្តែភាគច្រើនខ្ញុំដឹងច្បាស់ជាងគេគឺក្រុមផ្នែកលក់នឹងឯងដោយសារតែខ្ញុំធ្វើការជាមួយនឹងក្រុមលក់ហើយដំណោះស្រាយដែលល្អបំផុតជាមួយនឹងពួកគាត់ហ្នឹងគឺដឹងណាគឺយើងប្រើពាក្យដឹងឲ្យតែយើងច្បាស់ពីពាក្យពីពាក្យដឹងហ្នឹងណាយើងនឹងព្យាយាមស្វែងយល់ពីគាត់ហើយយើងព្យាយាមតម្រង់ផ្លូវគាត់ម្ដងតិចទៅពេលយើងតម្រង់ផ្លូវម្ដងតិចទៀតចាំចាំពីមកដំណាក់កាលទៅដំណាក់គាត់គាត់នឹងត្រាប់តាមយើងហើយអញ្ចឹងសម្រាប់ខ្ញុំគឺមនុស្សបែបនេះអត់ប្រខប់បានទេដើម្បីឲ្យធ្វើការជាមួយគាត់ជាសមាជិកក្រុមឆ្នើមមួយគ្នាគឺឲ្យខ្លាយទៅជាក្រុមគ្រប់ដីសម័យហ្នឹងគឺយើងត្រូវដឹងគាត់បន្ទាប់មកយើងតម្រង់ទិសគាត់ដងតិចតិចបន្ទាប់មកយើងនឹងទទួលបានផលតាមរយៈដែលសកម្មភាពគាត់ត្រាប់តាមយើងម្ដងតិចតិចហ្នឹងឯងតែបើសិនយើងបាត់360ដឺក្រេឬក៏បាត់90ដឺក្រេ100%យើងអត់បានផលទេយើងនឹងបរាជ័យ។